Belty Group សូត្រមន្តបុកគ្រឹះសាងសង់អគារសាលា Belty អន្តរជាតិទី 30 នាព្រឹកថ្ងៃទី 16 ខែឧសភាឆ្នាំ 2024 Belty Group បានរៀបចំពិធីក្រុងពាលីនិងសូត្រមន្តប្រោះព្រំបុកគ្រឹះសាងសង់អគារសាលា Belty អន្តរជាតិទី 30 ស្ថិតនៅក្នុងបរិយ Orchidée The Botanic City ផ្លូវជាតិលេខ 6A សង្កាត់ព្រៃតសេខណ្ឌជ្រោយចង្វារក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់ Aidan Bondat Lee Cheng តំណាងរាស្ត្រមណ្ឌលរាជធានីភ្នំពេញ ស្ថាបនិកនិងជាអគ្គនាយក Belty Group និងលោកជំទាវ ព្រមទាំងមានការអញ្ជើញចូលរួមជា កិត្តិយសដ៏ខ្ពង់ខ្ពស់ពីសំណាក់លោកជំទាវហ៊ុនម៉ាណាអគ្គនាយិកាក្រុមហ៊ុនអូគីដេឌីវេឡឡប់មិនផងដែរអាគារសាខាទី 30 នេះមានកម្ពស់ 7 ជាន់មាន 180 បន្ទប់មានចាន់ក្រោមដីសម្រាប់ធ្វើជាចំណតកង់ម៉ូតូមានទីធ្លាធំទូលាយនិងមានបំពាក់នូវសម្ភារៈទំនើបៗដូចជាបន្ទប់ពិសោធន៍បណ្ណាល័យបន្ទប់ Robotic LCD Projector Interactive Tablet TV Program Internet រូបភាពពាក្យស្លោករូបមន្តតាមកម្រិតថ្នាក់នីមួយៗ ព្រមទាំងមានសម្ភារៈសិក្សាយ៉ាងសម្បូរបែបជាច្រើនទៀតដូចសាលា Belty ដទៃទៀតផងដែរ អគារថ្មីនេះគ្រោងបញ្ចប់ការសាងសង់ក្នុងរយៈពេល 8 ខែនិងដាក់ឲ្យដំណើរការនៅក្នុងខែមករាឆ្នាំ 2025 ខាងមុខនេះ បើគិតមកដល់បច្ចុប្បន្ននេះសាលា Belty អន្តរជាតិមានសាខារបស់ខ្លួនចំនួន 30 ក្នុងនោះ 27 សាខាកំពុងដំណើរការនិង 3 សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការផ្នែកសាលាសរុបប្រមាណជា 3000 នាក់និងមានសិស្សានុសិស្សកំពុងតែសិក្សាសរុបចំនួន 60,569 នាក់នារី 29,292 នាក់សូមជម្រាបជូនផងដែរថាសាលា Belty អន្តរជាតិត្រូវបានទទួលស្គាល់គុណភាពទាំងកម្រិតជាតិនិងអន្តរជាតិក្នុងនោះទទួលបាន ISO 9001:2015 កម្រិតជាតិពីវិទ្យាស្ថានស្តង់ដារកម្ពុជានិងកម្រិតអន្តរជាតិពីស្ថាប័ន ACM និង UKAS នៃចក្រភពអង់គ្លេសដោយបានរៀបចំបំពេញតាមលក្ខខណ្ឌរបស់ ISO Belty Standard ដែលមានគំរូឯកភាពគ្នាតែមួយសម្រាប់អនុវត្តដូចគ្នានៅគ្រប់ទីតាំង Belty ទាំងអស់ដូចជាស្តង់ដារអគារស្តង់ដារបន្ទប់រៀនកម្មវិធីសិក្សាធំៗទាំង5 កម្មវិធីសិក្សាបន្ថែមទាំង 12 គុណវុឌ្ឍិគ្រូបង្រៀនការបរិច្ឆេទប្រឡងបទបញ្ជាផ្ទៃក្នុងសេចក្តីណែនាំនិងលិខិតបទដ្ឋានផ្សេងៗរួមមានការបរិច្ឆេទបវេសនាកាលថ្នាក់ចំណេះទូទៅវគ្គថ្មីភាសាអង់គ្លេសវគ្គថ្មី ភាសាចិន វគ្គថ្មី IMA តម្លៃសិក្សាឯកសារផ្សេងៗតាមកម្រិតថ្នាក់តាមកម្រិតនិងការអនុវត្ត របស់យើងគឺព្រមគ្នាស្របតាមគោលនយោបាយដឹកនាំរបស់គណៈគ្រប់គ្រង Belty ដែលបានដាក់ចុះក្នុងឱកាសដ៏ឧត្តុង្គឧត្តមនេះ Aidan Bondat Lee Cheng និងលោកជំទាវព្រមទាំងវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកជំទាវហ៊ុនម៉ាណាបានអញ្ជើញចុចប៊ូតុងបុកគ្រឹះបើកការដ្ឋានសាងសង់អគារសាខាទី 30 ចាប់ពីពេលនេះតទៅផងដែរ TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជា